អានេះបើទៅទៅធ្វើសង្គ្រាមហ្នឹងគឺថាយកទៅស្រោមទៅទៅដល់ដកដាវមកមានតែស្រោមអឺ ឲ្យយ៉ាសាក់នេះទេគាត់ដកទៅក្រោម ហើយមើលចិត្តហ្នឹងមិនឃើញទេតាមាដាក់ឆ្ងាយហើយអ្នកផ្ដាំប៉ុនហ្នឹងមានលោកស្រីប៉ែលពឿនព្រមទាំងបុត្រលោកសុនរុនរុនសេសេខុសទៀតណាដាក់អក្សរណរំរំណានិងភរិយាព្រមទាំងបុត្រអ្នកស្រីប៉ែលពិនរីព្រមទាំងកូននិងចៅលោកស្រីតាស់ណាណាតាស់សវណ្ណព្រមទាំងកូន